Hello dear everybody, welcome back to Learn English with Srey. In this video, we can finish our English Khmer newspaper translation part 5. Okay, let's get started. មកស្គាល់ច្រើនពោលសិស្សជាថ្មីស្វាគមន៍មកកាន់រៀនភាសាអង់គ្លេសជាមួយស្រីហើយនៅក្នុងវីដេអូនេះយើងនឹងទៅសិក្សាបន្តនៅការបកប្រែបញ្ចប់នៅអត្ថបទកសែតរបស់យើងភាគទី5អញ្ចឹងអូខេតោះចាប់ដើមទាំងអស់គ្នាចំណងជើងវានៅដដែលប៉ុន្តែ paragraph ចុងក្រោយគេប៉ុន្តែចុងក្រោយហ្នឹងគឺវីដេអូចុងក្រោយនេះគឺបញ្ចប់នៅចំណងជើងធំប៉ុន្តែនៅចំណងជើងរង2ទៀតណាមួយទៀតអញ្ចឹងប្រែប្រកេនចប់មក paragraph នេះហើយខ្ញុំក៏នៅស្មារតីនឹងផ្អាកក្នុងការបកប្រែហើយនឹងធ្វើនៅវីដេអូទាក់ទងជាមួយនឹង part of speech ម្ដងអូខេតោះមកខាត់ពេលយូរចំណងជើងនៅដដែលហើយយើងចូលទៅមើលពាក្យទាំងអស់គ្នាចឹង learn English Khmer vocabs number 1 remove from យើងប្រែថាយកចេញឬក៏ផ្លាស់ចេញពីផ្លាស់ប្ដូរយកចេញពីអីមួយឬក៏ផ្លាស់ប្ដូរចេញពីណាមួយមកយើងប្រើ remove from យើងដកចេញក៏បានដែរ remove នោះប្រែថាដកប្រែថាអីចឹងទៅណាលុបចេញអីចឹងក៏បានដែរ number 2 place in ហ្នឹងគឺដាក់នៅក្នុងអូខេស្មើនឹង put in number 3 engaging អានេះអាន engaging in ហ្នឹងពាក់ព័ន្ធក្នុងពាក់ព័ន្ធនៅក្នុងហេតុការណ៍អីមួយចឹងណាអូខេ number 4 self harm នេះអាន harm self harm ហ្នឹងប្រែថាធ្វើបាបខ្លួនឯង self ហ្នឹងខ្លួនហើយ harm ហ្នឹងធ្វើទុកបុកម្នេញធ្វើបាបធ្វើឲ្យអន្តរាយអីហ្នឹងគេប្រើហ្នឹងឯង harm don't harm other people if you don't want other people harm you back អីចឹងទៅអូខេណាចឹង self harm ហ្នឹងគឺធ្វើបាបខ្លួនឯង number 5 resume and resume ហ្នឹងប្រែថាត្រឡប់ឡើងវិញឬក៏រើឡើងវិញឬក៏រើសារឡើងវិញឧទាហរណ៍ជំងឺយើងអាចរើឡើងវិញឧទាហរណ៍លាប់គេហៅថាលាប់ខ្មែរយើងលាប់ឧទាហរណ៍ថាគ្រុនចាញ់គេឲ្យតមអីដល់ពេលយើងអត់តមហ្នឹងវាលាប់ឡើងវិញណាអញ្ចឹងគេហៅថា resume ហ្នឹងឯងខ្មែរយើងហៅថាលាប់ឡើងវិញណាអូខេ number 6 suicide អានេះអាន suicide ប្រែថាការសម្លាប់ខ្លួនឬក៏ការធ្វើអត្តឃាតសម្រាប់ខ្លួនឯងហ្នឹងគេហៅថាធ្វើអត្តឃាតភាសាបច្ចេកទេសណា number 7 treatment center អានេះអាន in center អញ្ចឹងមិនអាន center ទេយើងអាន center ធម្មតានៅសេបែប UK គេសេបែបអញ្ចឹងដល់ពេល US គេសេ center ធម្មតាអញ្ចឹងណាឬក៏យល់ច្រឡំមិនទេអាត្មាខ្ញុំកណ្ដាអាត្មាពីប្រហែលជាអត់សូវច្បាស់ដែរកន្លែងហ្នឹងដឹងតែមួយណា UK មិនដឹងក៏មួយណាជា US ដែរអញ្ចឹងអ្នកនរគ្នាអាចឆែកមើលបានប៉ុន្តែតាមការចាំមកគឺ US គេសរសេរ TER ដល់ពេល UK គេសេ TR អញ្ចឹងណាប៉ុន្តែអាន TR ធម្មតាយើងអាចទៅឆែកមើលសារថ្មីម្ដងទៀតណាវាមិនអីទេយើងអានធម្មតាទៅយើងដឹងបើយើងឃើញ TER ក៏អាន TR ធម្មតាទៅឃើញអញ្ចឹងក៏អាន TR ទៅអញ្ចឹង treatment center ហ្នឹងប្រែថាមន្ទីរព្យាបាលអូខេមន្ទីរព្យាបាល number 8 design ប្រែថារៀបចំដោយតែខ្មែរយើងដែលយើងនិយមពាក្យ design ហ្នឹងគឺការរចនាឬក៏ការរៀបចំឡើង number 9 suffered trauma ប្រែថារងភាពតក់ស្លុតឬក៏ប៉ះទង្គិចផ្លូវចិត្តហ្នឹងហៅថារងភាពតក់ស្លុតហ្នឹងឯងណារងផលប៉ះទង្គិចផ្លូវចិត្តក៏បានឬក៏ភាពរងភាពតក់ស្លុតមានតែខ្លាចនៅទៅស្រែកទៅនៅក៏រត់ទៅហ្នឹងគេហៅថារងភាពតក់ស្លុតដោយសារអីមួយអូខេ number 10 អានេះអាន reintegrate back into នឹងប្រែថាបញ្ចូលទៅក្នុងអីយើងអត់ទាន់ដឹងណាយើងតទៅមើលអត្ថបទសិនអូខេអញ្ចឹងពាក្យដែលយើងត្រូវចេះនៅក្នុងអត្ថបទចុងក្រោយឬក៏ការបញ្ចប់នៅទស្សនាវដ្តីឬក៏កសែតនឹងចំណងជើងធំណានេះគេហៅថាចំណងជើងធំចប់ភាសាហើយអញ្ចឹងយើងត្រូវបញ្ចប់នៅក្នុងវីដេអូនេះអញ្ចឹងខ្ញុំកណ្ដាលប្រភេទអានប្រកេនភាសាសិនnumber 1 remove from number 2 place in number 3 engaging in number 4 self harm number 5 resume number 6 suicide number 7 treatment center number 8 design number 9 suffered trauma number 10 reintegrate back into អូខេអញ្ចឹងមានប៉ុណ្ណឹង
ចឹងឲ្យកាត់ពេលយូរយើងទៅមើលនៅអត្ថបទយើងទាំងអស់គ្នាចឹងនៅក្នុងនេះយើងខ្ញុំកណ្ដាស្មារតីប្រកេន3 paragraph ចុងក្រោយនេះគឺ paragraph បញ្ចប់ហ្នឹងណាអូខេតោះចឹងយើងអានសិនណាអានម្ដងសិនថា she was removed from her father's care in March 2018 and placed in the care of a family friend where she stopped engaging in self-harm. However, this resumed in June 2018 after a close friend died by suicide. In September 2018, the Ministry of Social and Family Development (MSF) placed the girl in a treatment center that is designed to have 10 girls who suffered trauma or abuse reintegrate back into society. អូខេអញ្ចឹងបន្ទាប់ពីអានប្រកេនជូនមកយើងរៀនបកប្រែយកពាក្យសិនបន្ទាប់ពីបកប្រែយកពាក្យយើងប្រែយកន័យម្ដងណាអញ្ចឹងកន្លែង she was removed from ចាកន្លែងនេះជា passive past simple passive យើងប្រើថានាងត្រូវបានគេដកចេញឬក៏ផ្លាស់ចេញណាកន្លែង remove from ហ្នឹងផ្លាស់ចេញពីការមើលថែរបស់ឪពុកនាង care ហ្នឹងជា noun ប្រែថាការមើលថែការថែរក្សាឬក៏ការមើលថែពីឪពុករបស់នាងនៅក្នុងខែ March ខែអី March មករាកុម្ភៈមីនាមេសាខែ4ណា January February March ខែ3 sorry ខែ3ហ្នឹងគឺខែ3ឆ្នាំ2018ហើយត្រូវបានគេដាក់នៅក្នុងការមើលថែនៃគ្រួសារមិត្តភ័ក្តិរបស់នាងចាកន្លែងនេះគឺ of a family friend ហ្នឹងគឺគ្រួសារមិត្តភ័ក្តិនាងម្នាក់ណាអូខេអញ្ចឹងគេដាក់ត្រូវបានគេដាក់នៅក្នុងការមើលថែឬក៏ឲ្យស្ថិតនៅក្នុងការមើលថែរបស់គ្រួសារមិត្តភ័ក្តិរបស់នាងម្នាក់អញ្ចឹងបន្ទាប់ពីដកឬក៏យកចេញពីឪពុកនាងមកគេបញ្ជូននាងទៅឲ្យគ្រួសារមិត្តភ័ក្តិនាងហ្នឹងមើលថែម្ដងមានន័យអញ្ចឹងណាអញ្ចឹង where she stopped engaging in self-harm អញ្ចឹងជាកន្លែងដែលឬក៏ដែលជាកន្លែងណាកន្លែងនេះយើងប្រើថាដែលជាកន្លែងនាងឈប់ពាក់ព័ន្ធនៅក្នុងការធ្វើទុកខ្លួនឯងឬក៏ការធ្វើបាបខ្លួនឯងឈប់តាក់ទងឬក៏ឈប់ពាក់ព័ន្ធនៅក្នុងការធ្វើបាបខ្លួនឯងមានន័យថាបើមិនទាន់យកមកឲ្យគ្រួសារនេះមើលថែមិត្តភ័ក្តិគ្រួសារមិត្តភ័ក្តិនាងមើលថែនាងនឹងតែងតែធ្វើបាបខ្លួនឯងដល់ពេលយកមកឲ្យគ្រួសារនាងមិត្តភ័ក្តិនាងមើលថែមកក៏នាងក៏ឈប់ធ្វើបាបខ្លួនមានន័យអញ្ចឹង However, this resumed in June 2018 after a close friend died by suicide ប៉ុន្តែទោះយ៉ាងណាក៏ដោយឬក៏ទោះយ៉ាងណាក៏ដោយរឿងនេះបានរើឡើងវិញឬក៏រឿងនេះគឺនេះរឿងធ្វើបាបខ្លួនឯងហ្នឹងណាទោះយ៉ាងណាក៏ដោយរឿងធ្វើបាបខ្លួនឯងហ្នឹងបានរើឡើងវិញហ្នឹងមានន័យថាវាសារឡើងវិញណានាងហ្នឹងចាប់ដើមធ្វើបាបខ្លួនឯងឡើងវិញអញ្ចឹងបានរើឡើងវិញនៅក្នុងខែ6ឆ្នាំ2018បន្ទាប់ពី a close friend មិនបិទមិត្តទេ close ហ្នឹងជា adjective ប្រែថាជិតស្និទ្ធ he is my close friend គាត់ជាមិត្តភក្តិជិតស្និទ្ធរបស់ខ្ញុំមិនមិត្តជិតមិត្តបិទជិតទេណាកន្លែងហ្នឹងមិនបិទទេ close ហ្នឹងគឺជា adjective ប្រែថាជិតស្និទ្ធគេមិត្តភក្តិជិតស្និទ្ធរបស់នាងម្នាក់បានសម្លាប់ខ្លួនបានស្លាប់ណា died បានស្លាប់ដោយធ្វើអត្តឃាតអូខេSeptember នៅក្នុងខែ10ទី20ឆ្នាំ2018នេះ Ministry of Social and Family Development មន្ទីរអភិវឌ្ឍយើងប្រែនេះមុនយើងប្រែនេះរួចមន្ទីរអភិវឌ្ឍសង្គមនិងគ្រួសារឬក៏សង្គមគ្រួសារប៉ុណ្ណឹងក៏បានដែរហៅកាត់ថា MSF បានបញ្ជូននាងឬក៏បានដាក់នាងបានដាក់ក្មេងស្រីនោះណាបានដាក់ក្មេងស្រីខាងលើនៅក្នុងមន្ទីរព្យាបាលមួយកន្លែងដែលត្រូវបានគេរៀបចំឡើងដើម្បីជួយក្មេងស្រី10នាក់នេះក្មេងស្រី10នាក់ដែលរងភាពតក់ស្លុតឬក៏រងកាត់ភាពតក់ស្លុតឬក៏រងភាពតក់ស្លុតឬក៏
រងការរំលោភបំពានអាកន្លែងនេះយើងប្រែអានេះរួចយើងប្រែអា suffer ហ្នឹងជាមួយនឹងនេះអានេះម្ដងទៀតយើងប្រែថារងការរំលោភបំពានឲ្យបញ្ជូនទៅក្នុងឬក៏បញ្ជូនត្រឡប់ទៅក្នុងសង្គមវិញមានន័យថាម៉េចមានន័យថាបន្ទាប់ពីគេព្យាបាលក្មេងស្រីទាំង10នាក់ជាហើយគេបញ្ជូនពួកគាត់ហ្នឹងឲ្យចូលមករស់នៅក្នុងសង្គមធម្មតាវិញឲ្យដើរហើររស់នៅក្នុងសង្គមសេរីភាពដូចយើងធម្មតាវិញមានន័យអញ្ចឹងណាអូខេអញ្ចឹងបន្ទាប់ពីយើងបានបកប្រែយកពាក្យមកយើងចាប់ផ្ដើមអានហើយប្រែយកន័យ She was removed from her father's care in March 2018 and placed in the care of a family friend where she stopped engaging in self-harm ក្មេងស្រីហ្នឹងឬក៏នាងត្រូវបានគេផ្លាស់ចេញពីការមើលថែរបស់ឪពុកនាងនៅក្នុងខែ3ឆ្នាំ2018ហើយត្រូវបានគេដាក់នៅក្នុងស្ថិតនៅក្នុងការមើលថែរបស់គ្រួសារមិត្តភ័ក្តិរបស់នាងឬក៏ស្ថិតនៅក្នុងការមើលថែរបស់គ្រួសារមិត្តភ័ក្តិនាងម្នាក់ជាកន្លែងនេះកន្លែងនេះជាកន្លែងវាហ្នឹងជាកន្លែងដែលនាងឈប់ពាក់ព័ន្ធនៅក្នុងការធ្វើបាបខ្លួនឯងអូខេណា However this resumed in June 2018 after a close friend died by suicide ប៉ុន្តែទោះយ៉ាងណាក៏ដោយរឿងនេះឬក៏រឿងធ្វើបាបខ្លួនហ្នឹងរឿងនេះបានកើតឡើងម្ដងទៀតឬក៏បានរើឡើងវិញនៅក្នុងខែ6ឆ្នាំ2018បន្ទាប់ពីមិត្តភ័ក្តិជិតស្និទ្ធរបស់នាងម្នាក់បានស្លាប់ដោយការធ្វើអត្តឃាតអូខេ In September 2018 the Ministry of Social and Family Development MSF placed the girl in a treatment center that is designed to have 10 girls who suffered trauma or abuse reintegrate back into society មានអានថា society យើងបានបាត់សលេចអ៊ីអត់ហើយយើងអាន society តែពិតមានសលេចអ៊ីនៅក្នុងនឹងមួយដែរណាអញ្ចឹងនៅក្នុងខែ10ឆ្នាំ2018ក្រសួងឬក៏មន្ទីរកន្លែងនេះមន្ទីរអភិវឌ្ឍសង្គមនិងគ្រួសារឬក៏សង្គមគ្រួសារហៅកាត់ថា MSF បានដាក់ក្មេងស្រីខាងលើនោះទៅក្នុងមន្ទីរព្យាបាលមួយកន្លែងដែលគេរៀបចំកន្លែងនេះដែលគេរៀបចំឡើង place ដែលគេរៀបចំឡើងដើម្បីជួយក្មេងស្រី10នាក់ដែលរងភាពតក់ស្លុតឬរងការរំលោភបំពានឲ្យចូលត្រឡប់ទៅក្នុងឬក៏បញ្ជូនទៅក្នុងសង្គមវិញមានន័យថាបញ្ជូនទៅក្នុងសង្គមហ្នឹងបញ្ជូនឲ្យទៅរស់នៅក្នុងសង្គមធម្មតាវិញបន្ទាប់ពីព្យាបាលហើយមានន័យចឹងណាឧទាហរណ៍យើងអាចថាកន្លែងពេទ្យវិកលចរិតហ្នឹងគេព្យាបាលហើយគេបញ្ជូនមនុស្សហ្នឹងឲ្យត្រឡប់មករស់នៅក្នុងសង្គមស៊ីវិល័យធម្មតាវិញអាចដើរហើរអាចរស់នៅដោយខ្លួនឯងបានអញ្ចឹងណាអូខេអញ្ចឹងការបកប្រែអត្ថបទតាក់ទងជាមួយនឹងប្អូនស្រីដែលត្រូវឪពុកចាប់រំលោភបន្ទាប់ពីម្ដាយនាងបានស្លាប់រួចហើយនាងកើតទុកបុកម្នេញរួចហើយទៅនៅជាមួយនឹងគ្រួសារម្នាក់ទៀតដែលយកនាងទៅចិញ្ចឹមហ្នឹងយើងចង់នៅវីដេអូក្រោយយើងនឹងនិយាយតាក់ទងជាមួយនឹងបរិសដែលយកនាងទៅចិញ្ចឹមហ្នឹងហេតុអីបានគាត់នឹងជួបនាងហ្នឹងនៅទីណាកន្លែងណាអញ្ចឹងបើមិនអ្នកសិក្សាចង់តាមដឹងនៅរឿងហ្នឹងកុំភ្លេចតាមដាននៅវីដេអូក្រោយទៀតខ្ញុំកណ្ដាអាត្មាភាពមានឱកាសនឹងបកប្រែប្រកេនជូនប៉ុន្តែសូមបញ្ជាក់ថាបញ្ចប់paragraph ឬក៏បញ្ចប់អត្ថបទនេះខ្ញុំកណ្ដាអាត្មាភាពសូមធ្វើនៅវីដេអូវេយ្យាករណ៍សិនតាក់ទងជាមួយនឹង power speech របស់យើងអូខេសង្ឃឹមថាអ្នកទាំងអស់គ្នានឹងតាមដានហើយThank you everyone for watching my video. I hope you like it. If you did, don't forget to subscribe and ring the bell to get our notification. And hope to see you back again very soon. Goodbye.